ថ្ងៃនេះខ្ញុំមកបន្តទៀតតកតងជាមួយនឹងមេរៀនការស្វែងយល់ពីការចម្រើននៃបច្ចេកវិទ្យាសាស្ត្រនិងសារគមនាគមន៍ក្នុងមូលដ្ឋានគ្រឹះនៃកុំព្យូទ័របាទដូចយើងដឹងស្រាប់ហើយថាបច្ចេកវិទ្យាព័ត៌មានដែលតកតងទៅនឹងកុំព្យូទ័រទៅនឹងកុំព្យូទ័របច្ចុប្បន្នបាទទៅនឹងកុំព្យូទ័របច្ចុប្បន្នយើងគួរតែស្វែងយល់ពីកម្មវិធីប្រភេទកម្មវិធីនៃប្រភេទកុំព្យូទ័រណាបាទដើម្បីឲ្យមានផលចំណេញមានផលអត្ថប្រយោជន៍នៅសង្គមនិងតខ្លួនរបស់យើងហើយវាមិនប៉ះពាល់ទៅដល់ក្រមសីលធម៌នៃការរស់នៅរបស់យើងសប្តាហ៍ថ្ងៃទេអញ្ចឹងចរាប្រភេទនៃកម្មវិធីកុំព្យូទ័រចឹងប្រភេទកុំព្យូទ័រហ្នឹងគឺវាមានចែកចេញជា2គឺប្រភេទកម្មវិធីបិទកូដនិងកម្មវិធីបិទកូដឬក៏ជាកម្មវិធីកម្មសិទ្ធិជាងគេហៅថា closure and license បាទអញ្ចឹងកម្មវិធីហ្នឹងចាំយើងខ្ញុំនឹងបង្ហាញខាងក្រោមទៀតបាទកម្មវិធីហ្នឹងវានិយាយពីអីបាទមួយទៀតគឺជាកម្មវិធីកូដចំហបាទគេហៅថា operations service បាទតទៅជាមួយនឹងកម្មវិធីបិទលេខកូដនឹងកម្មវិធីឬក៏ជាកម្មវិធីកម្មសិទ្ធិហ្នឹងគឺគេចាំបង្ហាញគេចាំបង្ហាញថាអ្នកត្រូវការចំណាយលុយទាំងប្រមាណនៅក្នុងក្រុមហ៊ុនអញ្ចឹងមានន័យថាការបង្កើតក្រុមហ៊ុនមួយដែលគេត្រូវប្រើកម្មវិធីនឹងហើយគេត្រូវការកម្មវិធីនឹងដើម្បីយកមកប្រើបាទហើយអ្នកគ្មានសិទ្ធិចែកចាយអ្នកគ្មានសិទ្ធិចែកចាយគ្មានការអនុញ្ញាតពីម្ចាស់កម្មសិទ្ធិអញ្ចឹងមានន័យថានឹងវាមាន license បាទអញ្ចឹង license ធ្វើយើងបាន license ពីណាគឺយើងទៅរកក្រុមហ៊ុនដែលគេលក់កម្មវិធីនឹងបាទឧទាហរណ៍ថាកម្មវិធីកុំព្យូទ័ររបស់ក្រុមហ៊ុន Microsoft បាទអញ្ចឹងកុំព្យូទ័រ Microsoft គឺយើងមានក្រុមហ៊ុនយើងនៅពេញបាទដែលជាដូចជា Microsoft Windows Microsoft Office ពេលដែលអ្នកដំឡើងហើយចាំបាច់ត្រូវមានសេរីគីបាទសេរីគីនឹងជាជាងជ្រៅបន្តិចចឹងចាំវគ្គក្រោយក្រោយទៀតខ្ញុំនឹងបង្ហាញថាសេរីគីហ្នឹងវាគេបញ្ចូលយ៉ាងម៉េចបាទមួយទៀតតតងជាមួយនឹងកម្មវិធីចំហជាកម្មវិធីសហគមន៍មានន័យថាកម្មវិធីហ្នឹងវាចាំបាច់មិនបាច់ចាំ license ទេអត់ដូចកម្មវិធីបិទលេខកូដទេបាទជាកម្មវិធីកោចំហហ្នឹងគឺវាជាកម្មវិធីចំហអ្នកណាក៏អាចប្រើបានដែរបាទវាអត់មាន license ទេឧទាហរណ៍ថាប្រព័ន្ធប្របត្តិការលេខនិតមួយប្រព័ន្ធប្របត្តិការលេខនិតហ្នឹងគឺមិនត្រូវការ license ទេកម្មវិធី open office ហ្នឹងក៏មិនត្រូវការ license ដែរបាទអញ្ចឹងបច្ចុប្បន្នហ្នឹងយើងប្រើលេខយើងប្រើប្រាស់Unicode ខ្មែរយើងប្រើប្រាស់ Unicode ដែលប្រើតែខ្លួនឯងឯងបាទអញ្ចឹងពុំចាំបាច់ស្នើសុំកម្មសិទ្ធិឬក៏បង់ប្រាក់ទៅឲ្យកម្មវិធីក្រុមហ៊ុននោះទេបាទអញ្ចឹងប្រព័ន្ធប្របត្តិការលេខនោះហ្នឹងគឺជាកម្ម
នឹងឬក៏កម្មវិធីកាលអីគឺជាប្រព័ន្ធជាច្រើនដែលប្រជាជនយើងធ្វើដោយសពដងចឹងបាទប៉ុន្តែនៅមានធនធានបណ្ដាញអ៊ីនធឺណិតមួយចំនួនបើជាភាសាខ្មែរដែលគេសម្រាប់ពរឲ្យសិស្សស្វែងយល់ពីភាសាខ្មែរទៅវិញបាទបាទអញ្ចឹងយើងចាំសិក្សានៅស៊ីជម្រៅខាងក្រោមទៀតអញ្ចឹងយើងចូលទៅការជ្រើសរើសកម្មវិធីកុំព្យូទ័រមកសិក្សាតែយើងយកកម្មវិធីអីគេមកសិក្សាបាទបច្ចុប្បន្នហ្នឹងកម្មវិធីសិក្សាណាមួយណាឡើយប៉ុន្តែអ្នកត្រូវសិក្សាកម្មវិធីអាចប្រើប្រាស់បានដោយមានស្ថេរភាពតាមត្រឹមស្របច្បាប់អញ្ចឹងយើងត្រូវការកម្មវិធីដែលស្របច្បាប់បាទអញ្ចឹងកម្មវិធីអីគេអញ្ចឹងកម្មវិធីដែលស្របច្បាប់នោះគឺការសិក្សាកម្មវិធីដែលធ្វើឲ្យមានស្ថេរភាពបាទឲ្យមានស្ថេរភាពកម្មវិធីជាភាសាខ្មែរមានចំណុចប្រតិកទាំងអស់ជាភាសាខ្មែរបាទជាជំរើសល្អបំផុតដែលផ្ដល់ឲ្យអ្នកងាយស្រួលក្នុងការសិក្សាស្វែងយល់ដោយខ្លួនឯងនៅពេលក្រោយក្រោយបាទអញ្ចឹងយើងអាចស្វែងយល់នៅពេលក្រោយក្រោយទេនៅពេលដែលយើងចេះប្រើប្រាស់កុំព្យូទ័របាទនៅពេលដែលមានកំណែបានចេញឬកែប្រែប្រសិនបើយើងជាអ្នកសិក្សាហ្នឹងវាជាប្រសិនបើជាអ្នកសិក្សាកម្មវិធីដែលចំណុចប្រតិកជាភាសាអង់គ្លេសអ្នកមិនចាំបាច់ជំនាញភាសាអង់គ្លេសទេព្រោះវានឹងពិបាកសម្រាប់អ្នកយល់អ្វីដែលអ្នករៀនគឺរៀនតាមណាចំណាំអញ្ចឹងមានន័យថារៀនវាយាភាសាអង់គ្លេសគឺចំណាំទៅលើគីឯងបាទជាមួយទៀតការសិក្សាកម្មវិធីដែលត្រឹមត្រូវនឹងស្របច្បាប់បាទកម្មវិធីនឹងស្របច្បាប់បញ្ហាដែលកើតឡើងនៅក្នុងកម្មវិធីដែលមានកម្មសិទ្ធិហ្នឹងនៅក្នុងកម្មវិធីសិក្សាកុំព្យូទ័រជួយជំរុញឲ្យចម្លងខុសច្បាប់បាទអញ្ចឹងមានន័យថាកម្មវិធីចម្លងកម្មវិធីខុសច្បាប់ហ្នឹងគឺគេមិនអនុញ្ញាតឡើយបាទឧទាហរណ៍ថាប្រសិនបើសាលាជ្រើសរើសយកកម្មវិធីក្រុមហ៊ុនកម្មសិទ្ធិឬត្រូវសិក្សាប្រើប្រាស់ដោយគ្នានៅក្នុងសាលាសកលវិទ្យាល័យហ្នឹងគឺជាកិច្ចការនៅកិច្ចការសាលានិងកិច្ចការផ្ទះទេបាទអញ្ចឹងគោលបំណងនៃសភៅនេះដែរខាងក្រសួងអប់រំបានបង្កើតឡើងហ្នឹងគឺឲ្យមានប្រសិទ្ធភាពក្នុងការជួយរើសកុំព្យូទ័រភាសាខ្មែរបាទលក្ខណៈនៃកម្មអ្នកកលកម្មវិធីកុំព្យូទ័រភាសាខ្មែរបាទអញ្ចឹងកម្មវិធីភាសាខ្មែរនឹងគឺជាកម្មវិធីបកប្រែនៃកម្មវិធីចំហកូដចំហដែលអ្នកមិនចាំបាច់ទិញកម្មសិទ្ធិឬមានលក្ខណៈពិសេសទេបាទអញ្ចឹងលក្ខណៈពិសេសជាចារើមដោយខាងក្រោមបាទអញ្ចឹងយើងមានលក្ខណៈពិសេសអីតែយើងមិនចាំបាច់ទិញជា license របស់គេនោះបាទមិនចាំបាច់បង់ថ្លៃអាញាបានសំចៃផ្នែកសេដ្ឋកិច្ចបាទ
កាត់បន្ថយពេលវេលានិងការចំណាយផ្សេងៗទៅលើការសិក្សាភាសាអង់គ្លេសដើម្បីអាចអាចប្រើប្រាស់កុំព្យូទ័របានបាទមានភាសាជាតិគ្រប់ចំណុចនៅក្នុងកម្មវិធីបាទដែលធ្វើឲ្យជាលក្ខណៈងាយស្រួលបាទងាយស្រួលបាទកម្មវិធីមិនគិតថ្លៃងាយស្រួលប្រើគុណភាពខ្ពស់មានគុណភាពខ្ពស់បាទអាចតម្រៀបជាភាសាខ្មែរតាមលំដាប់អក្សរក្រមបាទអញ្ចឹងទីទៀតប្រហែលជាមេរៀនក្រោយឬមកស្លាយបន្តបន្តទេគឺមានរបៀបប្រើប្រាស់ជា font Unicode បាទមានការពិនិត្យអក្សរវិរុទ្ធនិងសតិសន័យនៃការសរសេរពាក្យខ្មែរដែលជួយឲ្យអ្នកមិនឲ្យសរសេរខុសពាក្យច្រើនបាទអញ្ចឹងវាអាចជួយដល់ប៉ុណ្ណឹងទៀតបាទអក្សរវិរុទ្ធនៅពេលដែលយើងសរសេរខុសគឺវាចេញជា highlight ឲ្យនៅពេលដែលយើងសេខុសនៃខុសសតិសន័យអញ្ចឹងអាហ្នឹងក៏វាចេញបង្ហាញឲ្យយើងដឹងថាយើងសរសេរខុសដែរអញ្ចឹងយើងអាចព្រួយពិនិត្យនៅកន្លែងហ្នឹងម្ដងទៀតហើយយើងកែតម្រូវវាទៅបាទកម្មវិធីសិក្សាបាទដើម្បីសម្រេចឲ្យជំនាញនៅក្នុងយុគសម័យវិជ្ជានេះសិស្សទាំងអស់ត្រូវតែប្រើកុំកម្មវិធីកុំព្យូទ័រដែលទាញដែលមានអត្ថប្រយោជន៍ពីបច្ចេកវិទ្យាព័ត៌មានបាទភាសាខ្មែរហ្នឹងអញ្ចឹងយើងសិក្សាយ៉ាងម៉េចអញ្ចឹងយើងតាមដានពីខាងក្រោយបាទយល់ដឹងពីមូលដ្ឋានគ្រឹះរបស់កុំព្យូទ័រដែលឈរលើប្រព័ន្ធប្របត្តិការ Open Source បាទ Open Source ហ្នឹងគឺជាកម្មវិធីមួយដែលគេហៅថាOpenSUSE ប្រតិបត្តិការ OpenSUSE ហ្នឹងបាទការរៀនវាតម្លៃការរៀនវាអត្ថបទ Unicode ខ្មែរឲ្យបានស្ទាត់ជំនាញបាទកម្មវិធីសិក្សាប្រើប្រាស់កម្មវិធីសម្រាប់រៀបចំឯកសារអត្ថបទគេហៅថាស្លឹករឹត OpenOffice Writer បាទកម្មវិធីសិក្សាប្រើអំពីការប្រើប្រាស់កម្មវិធីសរសេររូបមន្តគណនាគណិតវិទ្យាជំទាស់បាទ Open Math បាទកម្មវិធីសម្រាប់គណនាសុភៅបញ្ជីបាទសុភៅបញ្ជីមានអនុពន្ធបាទកម្មវិធីសម្រាប់ការបង្ហាញពីពណ៌បាទសិក្សាពីកម្មវិធីអ៊ីនធឺណិតគេហៅថាកម្មវិធីមេកាឡាណាបាទកម្មវិធីអ៊ីមែលម៉ាស៊ីនភ្ញៀវហាមយូរ៉ាបាទចឹងទីទៀតយើងនឹងបានជួបហើយបាទកម្មវិធីគំនូរ drawing បាទចឹងសេចក្តីសន្និដ្ឋានខ្ញុំបានសន្និដ្ឋានដូចខាងក្រោមជាឧបករណ៍សម្រាប់ជាឧបករណ៍ដ៏មានអត្ថប្រយោជន៍សម្រាប់ការចូលរួមទីផ្សារសកលដើម្បីលើកកម្ពស់ផ្នែកសេដ្ឋកិច្ចនយោបាយអភិវឌ្ឍបញ្ជូនព័ត៌មានទៅសេវាកម្មមូលដ្ឋានឲ្យកាន់តែប្រសើរឲ្យមានឱកាស
អភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងបាទបើសិនបើជាគ្មានការជំរុញពីគោលនយោបាយពីគោលនយោបាយបច្ចេកវិទ្យាព័ត៌មានប្រជាជនយើងជាច្រើនកំពុងតែអភិវឌ្ឍបាទជាពិសេសប្រទេសដែលក្រីក្រប្រទេសដែលក្រីក្រដូចជាប្រទេសយើងឯហ្នឹងជាទូទៅប្រទេសយើងកំពុងតែអភិវឌ្ឍនៅផ្នែកបច្ចេកវិទ្យាព័ត៌មាននិងសេដ្ឋកិច្ចហ្នឹងបាទបច្ចុប្បន្នយើងគួរជ្រើសរើសយកកម្មវិធីដែលអាចឲ្យសិស្សសិក្សាបច្ចេកវិទ្យារក្សាវប្បធម៌ជាតិជំនួយផ្សំសំចៃថវិកាដែរបាទដូច្នេះដើម្បីការសិក្សាជោគជ័យខ្លៅទៅជាប្រទេសរីកចម្រើនក្នុងសាសនាគួរតែមានជំនាញច្បាស់នៅក្នុងបន្ទាប់ពីការបញ្ចប់សិក្សាការសិក្សាហ្នឹងអញ្ចឹងយើងគួរតែសិក្សាពីបច្ចេកវិទ្យាឲ្យយល់ច្បាស់បន្ទាប់ពីយើងបញ្ចប់ចង់និយាយថាបញ្ចប់បាក់ឌុបណាបាទបាទគោលបំណងនៃផ្នែកទី1គឺបញ្ចប់ត្រឹមហ្នឹងបាទហើយសូមរងចាំទស្សនាមេរៀនបន្តទៀតគឺគោលបំណងទី2បាទគេនិយាយពីមូលដ្ឋានគ្រឹះនៃកុំព្យូទ័របាទសូមជួយ